ជនរងគ្រោះគឺមានឈ្មោះថាវងសូឡាភេទប្រុសអាយុ 27 ខែមីនា ចន្ទរងគ្រោះគឺមានឈ្មោះថាវងសូឡាភេទប្រុសអាយុ26ឆ្នាំមករបរគឺជាជាងភ្លើងស្នាក់នៅផ្ទះលេខ35ភូមិគោកចំបក់សង្កាត់ចំចែកខណ្ឌពោធិ៍សែនជ័យបើតាមសម្ដីរបស់អ្នករត់រមមកម៉ូតូនៅមុខក្លឹបបានប្រាប់ឲ្យដឹងថាមុនពេលកើតហេតុគេឃើញបរិសរងគ្រោះខាងលើគឺមានគ្នាប្រមាណជា7នាក់គឺចូលទៅផឹកស៊ីក្នុងក្លឹបនោះគឺបានជួបនឹងមិត្តភក្តិចាស់ដែលស្គាល់គ្នាជាង10នាក់ទៀតតែមិនមាននរណាដឹងថាពួកគេគឺមានគំនុំ
ពេលដែលចេញមកដល់ខាងក្រៅមិត្តភ័ក្តិជនរងគ្រោះដែលមកជាមួយគ្នានោះគឺបានជិះម៉ូតូទៅមុនអស់នៅសល់តែជនរងគ្រោះម្នាក់ឯងបានដើរចាប់បានបណ្ដាម៉ូតូចេញពីកន្លែងផ្ញើទៅដល់មុខក្លឹបក៏ត្រូវជនដៃដល់ដែលជាអ្នកធ្លាប់ស្គាល់គ្នាមានគ្នាជាង 10 នាក់បានស្ទុះមកវាជនរងគ្រោះទាំងកំរោលដូចជាមានគំនុំនឹងគ្នាពីពេលណាមកអញ្ចឹងបណ្ដាលឲ្យបរិសរងគ្រោះរងរបួសបែកក្បាលនិងបំពង់កដេកដួលសន្លប់នៅនឹងកន្លែងកើតហេតុដោយគ្មានអ្នកណាហ៊ានចូលឃាត់ទេសូម្បីតែសន្តិសុខយាមនៅមុខក្លឹបនោះក៏មិនហ៊ានចូលឃាត់ដែរក្រោយពេលកើតហេតុបរិសរងគ្រោះខាងលើត្រូវបានអ្នករដ្ឋរងមកម៉ូតូជួយសង្គ្រោះដោយលើកទាំងជនសង្ស័យនិងម៉ូតូដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យព្រះ